បាទសូមសូមមានចំណងនៃគណៈបង្ខាំងលោកគុំរាគីពលមានមួយចំណែកឲ្យខ្លាំងគឺយើងអាចក្រុមមានទេនៅក្នុងការផ្សាយរបស់យើងគ្រប់ទៅជាតែទៅនឹងវត្តអារាមមួយគេហៅថាវត្តសាកូនចាក់វត្តនេះគឺស្ថិតនៅក្នុងគុំកំពង់ស្វាយសង្កាត់កំពង់ស្វាយក្រុងសរីធំខេត្តបន្ទាយមានជ័យចាំតាពីគណៈកម្មការនៃអធិការកិច្ចរបស់ខេត្តមានមន្ត្រីធម្មការអាចិតនឹងមន្ត្រីកម្មការក្រុមទៅក្រុមប្រតិភូរួមទាំងអាចិតមួយចំនួនទៀតក្នុងការអាជ្ញាធរភូមិនិងសង្កាត់បានបង្កើតគណៈកម្មការចាត់ការថាអាចារ្យមួយដើម្បីចាប់ទៅពិនិត្យនៅទីអារាមនោះហើយរកឃើញនៅស្ទង់មួយចំនួនដែលនោះហើយគុំនៅតែបណ្ណទៅតែគ្មានការទទួលខុសត្រូវពីគេការអាជ្ញាពីក្រសួងកម្មការឬក៏គ្មានការអាជ្ញាពីអាជ្ញាធរមូលដ្ឋានទេខាងសម្បត្តិការអធិការវត្តដូចខាងលើហ្នឹងក៏និយាយទៅណាសង្ស័យទៀតគឺថាគេអត់មានអ្នកស្ដាប់ប្រសំទេបើអាចឃើញថាគេចេះសម្ហោះខុសគងមួយដែលខែបន្ទាយមានចែកនឹងគួរឲ្យមានតែសង្មួយចំនួនទូចនោះគឺធ្វើឲ្យបាក់បោកផ្លិតផ្លោទៅលើវិស័យសាសនាដែលតែគាត់ទៅនឹងធ្វើឲ្យទុកបរិស័ទនៃចំណាក់ជុំវត្តគឺលោកស្វាយរហែងគឺមិនហ៊ានចូលសង្ហាឬក៏ទៅធ្វើបំលីនាក្នុងទីអារាមនោះទេប៉ុន្តែសព្វថ្ងៃនេះអត់មានមិញនៅម៉ោង 2:30 នាទីហ្នឹងគណៈកម្មការនេះបានជួយទៅដល់ទីអារាមនោះតែម្ដងលោកជាអធិការជួយលើហ្នឹងបើជាចំតែនឹងជួយទៅបាទជួយទៅជាការគឺរើសបានសង្ឃចំនួន12អង្គហើយនឹងរួមទាំងអធិការអធិការម្ដងតែចំនួន12អង្គដើម្បីទុកជាផ្លូវការក្នុងខាងខាងវត្តតែម្ដងហើយក្រៅពីនោះគឺមាន22អង្គទៀតគឺបានរត់ទៅរត់ទៅទីអារាមតែម្ដងតែកាលពីគណៈកម្មការនេះបានសម្រេចទទួលជួយទៅយកតែ12អង្គហើយ22អង្គទៀតគឺរត់បាទខ្ញុំកាត់ប្រាក់ខ្លះឡើងទៅចូលតែ7000ផងបើតាមតែពីអាណត្តិបតីក្នុងវត្តនេះបង្កមានទៀតជំនុកច្បាប់ពេញវត្តហើយបោះគាត់ទៅដល់វិស័យសាសនាទីផងគណៈបរិសាចាចាបាទហើយគេមកទទួលព័ត៌មានពីសំហ្នឹងនៅម៉ោង2និងម៉ោង2រហូតដល់ពេលនេះម៉ោង6ហ្នឹងគឺយើងអាចឃើញថាមានសង្ឃមួយចំនួនគឺបានទទួលអត់មកជំនួយទុកច្បាប់ហើយកាលអធិការធ្វើការស្ដាប់នៅទឹកថ្ងៃនេះតែម្ដងអញ្ចឹងយើងអាចឃើញថានេះជាកំហុសខុសឆ្គងមួយដែលគេរកឃើញថានៅក្នុងទីអារាមនោះមានការលួចខិតស្រាផឹកយាហើយមានសមអនាម័យនិងបែកកញ្ចក់ផ្សេងៗទៀតនៅក្នុងទីអារាមអញ្ចឹងកាលអធិការបានយកតម្លៃទៅរៀបការទៅជូនអាត្មាតកិច្ចនៅប៉ុស្តិ៍នឹងយើងតែសង្កាត់រដ្ឋាភិបាលមិនមានការអើពើចាត់ការឲ្យទៅប្រជាអធិការទេហើយរៀបក៏បានឃ្លីទៅដល់អត់ឆ្លាក់ដឹកនាំផ្សេងៗទៀតនៅក្នុងទីធម្មការនឹងខេត្តបាត់ខ្លួនបង្កើតនឹងគណៈកម្មការតាជ្រៀងមួយក៏គ្រប់ឃើញនៅអ្វីដូចជាបារីការជួយលើចឹងយើងគាត់នេះគឺមានចំនួន34អង្គនឹង34អង្គយើងដក12អង្គព្រះចារដូចជាសម័យទីសម័យហ្នឹងហើយតប្រហែលទេគឺពុទ្ធបាត់ជើងតទៀតពេញព្រៃទាំងដងមកឃើញថាទីជាមហាមួយដែលទីពរដ្ឋគឺខាងលោកអតតាតោហើយធ្វើឲ្យគណៈកម្មការនេះរៀបចំនៅវត្តទីអារាមនោះមិនដើម្បីចាក់ជិះនៅអារាមរបស់ពុទ្ធបរិស័ទដើម្បីចូលរួមធ្វើបុណ្យធ្វើទាននៅរដូវខ្ជុំខាងមុខនេះផងគណៈបរិស័ទនឹងលោកគុំរាបាទបាទចានេះគឺជាចំណុចមួយដែរអត់មានតទៀតទេគណៈបរិស័ទនឹងលោកគុំរាខ្ញុំបាទគ្រប់រូបលាទៅនេះទាំងបាទចាអរគុណជំរាបលាលោកប៉ារីចា